ជួបគ្នាក្នុងនាមជាសង្វៀនជាឡៃលួចមើលគេរៀងរាល់ថ្ងៃមើលក្នុងនាមនៃចិត្តលំស្រងឡាញ់មិនរួមថ្នាក់ចំអន់ពេលគេទាន់ឃើញភ្នែកសំឡឹងមនុស្សច្រើននាក់ហើយដូចខាងតែគេម្នាក់នឹងប្រឹងប្រោកែកមិនឈ្នះចិត្តចង់ប្រាប់គេឲ្យបានដឹងតែមួយរឿងហាស់ដៃមិនដូចខ្លួនឯងបានត្រឹមតែលួយស្រលាញ់តែម្នាក់ឯងយកសំឡឹងមើលចាំលើដៃបែរមិនចាន់ឲ្យជួយសន្តំចិត្តគេជួយឲ្យបេះដូងខ្ញុំដែរកំពុងលួចស្នេហ៍ហ៊ានប្រាប់ដល់គេតាមត្រង់ក្តីស្រឡាញ់ស្មើមេឃបារម្ភខ្លាំងពេកខ្លាចឯងស្អែកលែងបានជួបគេស្រឡាញ់គ្នាតែពេលនេះពុំងាយអូនទៅចោលបងហើយបងតែតែគិតនឹងអូនអូនអើយវេលាហួសហើយនេះគ្រាន់ជាក្តីស្រមៃគេងពេលយប់យោសន្យ
ក្បែរសប្បាយម្លេះទេព្រមបាននៅក្បែរស្រីតែเพียงដឹងខ្លួនរួមបងហើយនឹងស្រីបែកគ្នាហើយថ្លៃរាប់រយថ្ងៃហើយនៅក្បែរគេតាមអូនមានអារម្មណ៍យ៉ាងណាតែគេមើលថែឬធ្វើបាបជាជីវ៉ាសូមប្រាំថាក្នុងចិត្តថាមានហួតបារម្ភបើមានអូនក្បែរមិនដឹងជាសប្បាយយ៉ាងណាបងអាចមើលថែហើយថាក្នុងជីវ៉ាត្រឹមលួចមើលអូនមានសេចក្តីសុខពេលនឹងថ្ងៃមុខរូបបងសងត្រឹមណាស់មកតែអ្នកអើតែเพียงដឹងខ្លួនរូបបងហើយនឹងស្រីបែកគ្នាហើយថ្លៃរាប់រយថ្ងៃហើយហើយបងចង់សួរអូនថានៅក្បែរគេតើអូនមានអារម្មណ៍យ៉ាងណាតែគេមើលថែឬធ្វើបាបជីវ៉ាថាក្នុងចិត្តាមកមានរួចបារម្ភបើមានអូនក្បែរមិនដឹងជាសប្បាយជាយ៉ាងណាបងអាចមើលថែហើយថាក្នុងជីវ៉ាតែពេលនេះអូននៅបែកគេថាអូនមានអារម្មណ៍យ៉ាងណាតែគេមើលថែពីធ្វើបាបជីវ៉ាសូមប្រាំថាក្នុងចិត្តាគ្នារាប់ឆ្នាំ
ធ្វើសងសាក៏អងពេលរាប់ឆ្នាំស្ដាំពាក្យចាំចាក់ជាប់ត្រជាអស់ពេលរាប់ឆ្នាំអូនមិនក្លាហានបង្ហាញគេស្រឡាញ់គ្នារាប់ឆ្នាំបានអីបើសិនស្រីមិនច្បាស់លាស់នោះទេគេក្លាហានគេច្បាស់គេប្រកបមិនដូចជាអូនទេក្តីស្រឡាញ់គេបែបមត់ចន់ទោះគេមកក្រោយតែគេធ្វើឲ្យបងប្ដូរចិត្តស្គាល់គេខ្លីពិតតែដូចមនុស្សស្និទ្ធស្នាលរាប់ឆ្នាំទុំវើគេពិតពិតគេមិនដែលនិយាយពាក្យថាចាំទើបមកសម្រេចចិត្តយកគេអូនស្អប់បងចង់មកមានឈ្មោះជ្រើសគេចោលអូនព្រោះនៅក្បែរគេធ្វើឲ្យបេះដុំបងក៏ក្តៅកាយវិការបង្ហាញថាគេជាមនុស្សដែលមានគោលដៅទើបធ្វើឲ្យបងជ្រើសរើសផ្លូវបាញ់ជាប់ជាមួយអូនស្រឡាញ់គ្នារាប់ឆ្នាំបានអីបើសិនស្រីមិនច្បាស់លាស់នោះទេគេក្លាហានគេច្បាស់គេប្រកបមិនដូចជាអូនទេក្តីស្រឡាញ់គេបែបមត់ចន់ទោះគេមកក្រោយតែគេធ្វើឲ្យបងប្ដូរចិត្តស្គាល់គេខ្លីពិតតែដូចមនុស្សស្និទ្ធស្នាលរាប់ឆ្នាំទង្វើគេពិតពិតគេមិនដែលនិយាយពាក្យថាចាំបងសម្រាប់ចិត្តយកគេអូនស្អប់បងចង់បងមានឈ្មោះជ្រើសគេចោលអូនព្រោះនៅក្បែរគេធ្វើឲ្យបេះដុំបងក៏ក្តៅកាយវិការបង្ហាញថាគេជាមនុស្សដែលមានគោលដៅទើបធ្វើឲ្យបងជ្រើសរើសផ្លូវបាញ់ជាប់ជាមួយអូនទោះគេមកក្រោយតែគេធ្វើឲ្យបងប្ដូរចិត្តស្គាល់គេខ្លីពិតតែដូចមនុស្សស្និទ្ធស្នាលរាប់ឆ្នាំជ្រើសគេចោលអូនព្រោះនៅក្បែរគេធ្វើឲ្យបេះដុំបងក៏ក្តៅកាយវិការបង្ហាញថាគេជាមនុស្សដែលមានគោលដៅទើបធ្វើឲ្យបងជ្រើសរើសផ្លូវបាញ់ជាប់ជាមួយអូនចង់នៅក្បែរមើលថែថ្នាក់ថ្នមស្នេហ៍អូតែស្ងួនអូនត្រូវឃ្លាតឆ្ងាយចិត្តបងចង់ប្រាប់នឹកនាងអូនអើយចង់ប្រែវេលាថយក្រោយ
ៀមបងមិនល្អមិនសាសំនឹងស្រីអូនគូបងឈោងដៃមិនដល់ទេត្រឹមជាកូនអ្នកស្រីមានចិត្តស្នេហ៍ត
ខ្លួនឯងមិនបានទេអាយទេអាយទេអាយទេបើមានមេជួបស្រឡាញ់គេមកស្រឡាញ់បងវិញសងសាតែមិនដឹងគួរធ្វើយ៉ាងណាឲ្យជីវិតបានយល់ពីចិនទេលួចគិតពីអត់ថ្ងៃចង់សារពីប្រាប់ជូនឲ្យតែហ៊ានទេព្រោះមានមេនឹងមកទើបស្គាល់គ្នាតែយូរទៅអារម្មណ៍នេះក៏ស្រលាញ់យន់ខ្លាំងយូរយូរក៏បងដឹងតែមានស្មូនមានសង្សាររួចហើយតែធ្វើខ្លួនដូចជាគ្មានបញ្ហាមិនខ្វល់ថាអូនមានសង្សារសងជាតិក្រោយអ
ายนวลอ่อนតែនៅក្នុងបេងដូងចងចាំទីគុំយំណាស់មួមងគ្មានថ្ងៃបំភ្លេចបើមានជាតិក្រោយពិតចាំយើងជួបគ្នាសូមជាតិក្រោយឲ្យបានជួបគ្នាសូមកាជាតិអ្នកមានដូចអូនគុំឲ្យព្រាត់គុំឲ្យឃ្លាតស្ងួតមានតែអូនជាមនុស្សតាមបងប្រាថ្នាជាតិនេះយើងមានត្រឹមនេះស្អីតែជាតិក្រោយសូមឲ្យមានវាសនាបានរួមរស់ព្រាត់កុំឲ្យឃ្លាតស្ងួតមានតែអូនជាមនុស្សតាមបងប្រាថ្នាជាតិនេះយើងមានត្រឹមនេះស្អីតែជាតិក្រោយសូមឲ្យមានវាសនារួមកុំឲ្យប្រែឆាទោះរងចាំយូរយ៉ាងណាក៏បានសុខចិត្តកុំរងចាំយូរណាក៏បានសុខខ្ញុំនិងសែនឯកាស្នេហាគេ
ធម្មតាចង់ប្រាប់ថាសុំពីភូមិលោកនេះខ្លាំងណាស់នឹកអូនណាស់សង្សារអើយពេលនិងហើយអូននៅទីណាចង់ប្រាប់ថាបងឯកាពេលបាត់អូនក្តីសាងស្នេហ៍ដែលយើងខំថែតែបាយរលីដូនបងនឹងអូនត្រូវបាយគ្នាអស់មួយជីវិតស្ដាយក្រោយហើយយំដើចេញចំណាយរូបគេវិញសាយសັບបាយខ្ញុំធ្វើល្អច្រើនមកហើយមិនដឹកឡើយនៅក្បត់ខ្ញុំពីអីលើខ្ញុំគួរតើ
จากไงไปชีวิตออนเรื่องครบอย่างคือมองปีขยุ่งเนื้อลมเนื้อตรมต่อหน้าเกิดปอดหายทั่วจนโทมดารู้จงไทยสไตล์นี้อ้อยล้อจงกราวมีเนื้อตัวขยมมีอมชื่อปนเนื้อมันอ้อยเกิดดำปรองมันเองหนึ่งจงกรอยและบ้องอ่องหายមានតែជូនបូនគេមានក្តីសុខណាមីស្នេហ៍ពីគ្មានបងនៅក្បែរហើយគ្នាឲ្យល្អណាអើលអោច្រើនមកហើយមិនដឹកឡើយនៅក្បត់ខ្ញុំទីអីលើខ្ញុំគួរតើលីចាឆ្ងាយពីជីវិតអូនរឿងគ្រប់យ៉ាងគឺមកពីខ្ញុំនៅលំងនៅទ្រាំតលណាគេក្បត់ហើយធ្វើចិត្តធម្មតាព្រោះចុកខែស្នៃនេះចុងក្រោយមានណាទួខ្ញុំមានឈឺប៉ុនណាមិនអោយគេដឹងប្រងម្នាក់នឹងចុងក្រោយលះបង់អងហើយមានតែជូនបូនគេមានក្តីសុខណាមីស្នេហ៍ពីគ្មានបងនៅក្បែរហើយគ្នាឲ្យល្អណាពីគ្មានបងនៅក្បែរហើយគ្នាឲ្យល្អណាThank you.
tomorrow តទៀតពេលទំនេរបងនឹងឆ្លៀតតបឆាតជីវ៉ាកុំអរំកុំកត់ច្រើនអេណាម៉ៃសងសាបងមិនដែលគិតថាចង់ក្បត់អូនទេណាទំនេរពីការសិក្សាបងលេងហ្គេមកាត់ stress មានសងសាជាហ្គេមមើលល្អជាងសាវ៉ាមិនលួយមិនថ្មីទុកឲ្យអូនណៃការយកហ្គេមធ្វើជាមិត្តអូនគឺជាសងសាបងនឹងថែស្នេហា forever with you okay ចាំណាមេមេ only your babe តែខ្លួនណាស់ណៃសូបានល្អអូនសំឡាញ់តែជួបគ្នាកុំរំណា baby មានអូនមួយបងលួចមានពីរបើមានពីរបងលះទុកមួយនិយាយលេងទេសូមអូនកុំព្រួយកែមើលក៏មានចិត្តស្មោះយកកែកំដលះបងស្រីទាំងអស់បងដឹងថាអូនខ្លាញ់បងមានចិនវាចវេកុំគិនច្រើនអីណាមីមេបងមិនដែរចង់ក្បត់នូនទេទូមិនសូវមានពេលទុំនេះក៏មិនដែរមានចិនប្រែឡើយទោះពេលនេះយើងនៅឆ្ងាយគ្នាតែបែងដងនៅចិនមកកា